បាទជម្រាបសួរលោកគ្រូអ្នកគ្រូទាំងអស់គ្នាថ្ងៃនេះជួបជុំបាទម្ដងទៀតបណ្ឌិតវង្សសមូនឯកទេសផ្នែកការអភិវឌ្ឍកម្មវិធីសិក្សានិងវិធីសាស្ត្របង្រៀនមកពីសាកលវិទ្យាល័យណារីសូនប្រទេសថៃបាទអញ្ចឹងនៅក្នុងវីដេអូមួយនេះយើងនឹងបន្តពិភាក្សាគ្នាទៀតតទៅជាមួយនឹងវិធីសាស្ត្របង្រៀនដែលយើងប្រើប្រាស់នៅក្នុងមុខជាផ្សេងៗបាទអញ្ចឹងដោយលោកគ្រូអ្នកគ្រូបានតាមដានជាមួយវីដេអូខ្ញុំរួចមកហើយយើងបានជ
ចំណុចទី1គឺវិធីសាស្ត្របង្រៀនមុខវិជ្ជាសិល្បៈបាទអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងបង្ហាញលោកគ្រូអ្នកគ្រូទាំងអស់គ្នាតទៅជាមួយនឹងវិធីសាស្ត្របង្រៀនមុខវិជ្ជាសិល្បៈបាទអញ្ចឹងដោយលោកគ្រូអ្នកគ្រូបានឃើញនៅលើក្តារខៀនស្រាប់បាទណានេះគឺវិធីសាស្ត្របង្រៀនមុខវិជ្ជាសិល្បៈមិនថាHow Children learn art តើកុមារនឹងក៏ក្មេងៗនឹងគាត់រៀនឬក៏សិស្សនឹងគាត់រៀនមុខវិជ្ជាសិល្បៈហ្នឹងតាមរបៀបណាបាទអញ្ចឹងដូចខ្ញុំបានបង្ហាញឬក៏បញ្ជាក់ម្ដងហើយម្ដងទៀតទៅក្នុងវីដេអូរបស់ខ្ញុំមុនៗគូបំណងធំគឺចង់ឲ្យលោកគ្រូខ្លួនឯងនឹងដើរចេញពីការបង្រៀនខ្លឹមសារទៅបង្រៀនបញ្ញត្តិមានថាដើរចេញពីការបង្រៀន content ទៅ concept ឬកូនសិស្សនឹងចេញពីការរៀនខ្លឹមសារទៅរៀនឯគេ concept ឬបញ្ញត្តិឬក៏កូនសិស្សនឹងដើរចេញពីការរៀនដើម្បីប្រឡងឲ្យជាប់គឺរៀនដើម្បីចេះមានថាមិនមែន learning for the test ទេគឺ learning for life គឺគាត់រៀនដើម្បីគេចេះទៅប្រើប្រាស់ក្នុងជីវិតរបស់គាត់មិនមែនរៀនដើម្បីគេត្រៀមប្រឡងទេបាទហើយមួយទៀតគឺឲ្យលោកគ្រូគ្រូដើរចេញពីការបង្រៀនបែបជាគ្រូមជ្ឈមណ្ឌលឲ្យទៅជាគេសិស្សមជ្ឈមណ្ឌលបាទអញ្ចឹងនេះគឺជាគោលបំណងធំនៅក្នុងវីដេអូមួយនេះហើយដូចខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតថាយើងត្រូវតែដើរចេញពី content មានថាប្រឡែងដៃដើម្បីកូនសិស្សគាត់ញ៉ាំបាយខ្លួនឯងណាព្រោះកូនសិស្សដូចខ្ញុំថាអញ្ចឹងចាប់ពីអាយុ3ឆ្នាំឡើងទៅគាត់ចេះញ៉ាំបាយខ្លួនឯងហើយលោកគ្រូបាទគាត់ចេះញ៉ាំបាយខ្លួនឯងអញ្ចឹងយើងឲ្យគាត់ញ៉ាំបាយខ្លួនឯងហើយយើងមើលកន្លែងណាតំណងយើងចាប់ទៅជួយគាត់ទៅបាទអញ្ចឹងយើងកុំមកកូនសិស្សអាយុ15ឆ្នាំ14ឆ្នាំ13ឆ្នាំ12ឆ្នាំយើងនៅតែកាន់ដៃគាត់បច្ចុកបាយគាត់រហូតណាមានថា spoon feed គាត់ចឹងហើយគាត់ញ៉ាំបាយខ្លួនឯងអញ្ចឹងនៅពេលលោកគ្រូឲ្យគាត់ឃើញហូបបាយខ្លួនឯងមានថាពេលហ្នឹងគឺគាត់ខ្លាចជាគេសិស្សមជ្ឈមណ្ឌលហើយលោកគ្រូគាត់ខ្លាចជាលោកគ្រូគេបរៀនសិស្សមជ្ឈមណ្ឌលប៉ុន្តែនៅពេលដែលលោកគ្រូនៅតែចាប់កាន់ដៃគាត់បច្ចុកបាយគាត់រហូតហើយលោកគ្រូប្រាប់ថាហ្នឹងសិស្សមជ្ឈមណ្ឌលអត់ទេលោកគ្រូណាហ្នឹងគឺគ្រូមជ្ឈមណ្ឌលមានថាលោកគ្រូពិចារណាខ្លួនឯង
ហើយយើងត្រូវមើលថាតើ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 
ឲ្យរៀនចេញពីការត្រៀមដើម្បីប្រឡងឲ្យទៅជាគេរៀនដើម្បីជីវិតរបស់គាត់ for their life ណាឬក៏ life skill ណាអញ្ចឹងលោកគ្រូមើលបងប្អូនកាលណានិយាយពីមុខជាសិល្បៈគឺយើងនិយាយពីចំណុចធំៗរបស់គ្រូណាគឺទីមួយហៅថា responding ទីពីរហៅថា creating នេះគឺជា strength ណាគឺជា strength ណាគឺជាធាតុរបស់មុខជាសិល្បៈអញ្ចឹង responding យើងប្រែមកថាគឺរៀនបកស្រាយ responding ណារៀនបកស្រាយចំណែក creating គឺការបង្កើតអញ្ចឹងនៅពេលដែលកូនសិស្សគាត់រៀនសិល្បៈនេះគឺគាត់ទៅចេញពីចំណុចនេះរបស់លោកគ្រូទី1គឺចេញពី responding responding គឺលោកគ្រូមើលបងប្អូនទី1គាត់ទៅចេះវិភាគ analyze ទី2គាត់ចេះ interpret បកប្រែ evaluate រំលែកចម្លើយឬក៏ reflect ឬក៏ឆ្លុះបញ្ចាំងឡើងវិញអញ្ចឹងមានថានៅជុំវិញខ្លួនយើងដូចខ្ញុំនិយាយអញ្ចឹងសិល្បៈអស់មានផ្ទាំងគំនូរមានរូបភាពមានអីទាំងអស់ជុំវិញហ្នឹងសំបីតាវាលស្រែវាលស្រូវទេសភាពហ្នឹងសិតតែគេអាចតែជាសិល្បៈទាំងអស់សួរថាតើគាត់ចេះ respond បានណាគាត់ចេះបកស្រាយបានណាគាត់វិភាគថាគំនូរវាយ៉ាងម៉េចណានេះនេះនេះវិភាគនេះបកស្រាយនេះវាតម្លៃ reflect អញ្ចឹងអានេះហៅថា respond ទីមួយគាត់ចេះ respond សិនបាទគាត់ចេះ respond បន្ទាប់ពីចេះ respond ហើយមិនគាត់ចេះគេ create មិនគាត់រៀនបង្កើតពីនឹង create យើងមាន skill របស់គាត់ឃើញណាមាន develop មាន create មាន solve មាន visualize មានថាគាត់ចេះបង្កើតចេះគូគំនូរណាចេះផាត់ពណ៌ចេះអីចឹងទៅហើយផាត់ពណ៌ឬគូគំនូរសិតតែមានអត្តន័យទាំងអោះបាទអញ្ចឹងហើយនៅក្នុងមុខជាសិល្បៈយើងចេញពីលោកគ្រូណាគឺលោកគ្រូទៅវាតម្លៃចេញពី responding បន្ទាប់មកវាតម្លៃគេ creating ហើយ responding យើងវាតម្លៃទី skill ទៅនេះនេះ skill បំណិននេះបំណិនភាកបំណិនបកស្រាយបំណិនវាតម្លៃឬបំណិនឆ្លងចាំហើយក្នុងការបង្កើតបំណិនការបង្កើតការបង្កើតឬក៏បំណិននេះគេការអនុយុណីណាក៏អាចដែរច្បាស់នេះលោកគ្រូណាបាទនេះអានេះគឺយើងពី strength គឺ responding creating ឥឡូវកាលណាគេនិយាយពីមុខជាសិល្បៈលោកគ្រូតាមពិតគេនិយាយ4យ៉ាងប៉ុន្តែឡើងខ្ញុំលើកមកតែ3ឯងកាលណាមុខជាសិល្បៈមានគេដានរបាំមាន visual arts
Form, texture, dynamic,
harmony, timbre ឬក៏ rhythm ចឹងនៅពេលបកស្រាយកូនគូសឹកបកស្រាយតន្ត្រីគាត់ត្រូវគាត់លើកគិតដល់អំពីបកស្រាយដែរថាវាយ៉ាងម៉េចសំឡេងយ៉ាងតៃវាមិនធូនវាយ៉ាងម៉េចណាអា texture ធៀបចំមិនអា dynamic វាខ្លាំងខ្សោយយ៉ាងម៉េចណាអញ្ចឹងគាត់លើកអាហ្នឹងមកបកស្រាយបើមិនគាត់លើកអាហ្នឹងមកបកស្រាយបានមានថាពេលនេះគាត់ចេះ respond ហើយហើយដូចគ្នានៅពេលដែលគាត់បង្កើតតន្ត្រីនេះគាត់លេងតន្ត្រីគាត់ចាប់ដើមរៀនលេងគាត់ចាប់ដើមរៀនច្រៀងឧទាហរណ៍គាត់គាត់ដោតលើអស់ដែរតា form យ៉ាងម៉េចវា loading យ៉ាងម៉េច rhythm យ៉ាងម៉េច timbre យ៉ាងម៉េច harmony យ៉ាងម៉េច texture យ៉ាងម៉េចអញ្ចឹងយើងថាកូនសិស្សគឺគាត់ជួយគាត់បកស្រាយទៅវាបកស្រាយគេគឺបកស្រាយ concept មិនមែនបកស្រាយ content ទេណាលោកគ្រូចឹងបានជុំថាមានកម្មវិធីមួយចំនួនលោកគ្រូណាអាកម្មវិធីយើងប្រែខាងសិល្បៈនេះគាត់ជួនកាលទៅយើងមើលលោកគ្រូណាការឲ្យ comment ការឲ្យ comment ណាណាការវាតម្លៃលោកគ្រូខ្ញុំនិយាយការវាតម្លៃសោះជួនកាលលោកគ្រូអាចដឹងខ្លួនឯងវាតម្លៃយើងរហូតចំណុចចំណុចណាបើយកអត់អត់ស្ដាប់ទៅរហូតចង់ឃើញលោកគ្រូចឹងគាត់បាទអញ្ចឹងសូមលោកគ្រូប្រយ័ត្នទាំងអស់គ្នាដែរពួកការវាតម្លៃណាគឺយើងយកធៀបសំខាន់ខាងយកវាតម្លៃហើយការវាតម្លៃគឺធៀបចេញមកពីយើងវិញ responding ហើយបន្តធៀប creating ចេញមកធៀប responding ទៅ creating ធៀប responding ទៅ creating ហើយគេវាតម្លៃលើផ្ដោតទៅលើ key របស់វានេះរបស់ធៀបណាធៀបរបាំធៀបកំនូហើយនឹងធៀបអីគេតន្ត្រីមិនមែនយើងចេះតែឃើញទៅអីណាស្លៀកពាក់ស្អាតទៅកូនគូបានស្អាតអីចេះដូចទឹកក្នុងទលេចឹងអត់ទេយើងត្រូវរកថាតើធៀបវាយ៉ាងម៉េចហើយកូនសិស្សនឹងគាត់ respond នឹងគាត់មានលើកធៀបទៅមកនិយាយអត់កាគូគ្នាកាណាគាត់គូកាណាគាត់បង្កើតគាត់មានលើកធៀបមកនិយាយអត់ណាបាទអញ្ចឹងស្រាប់មកវិញលោកគ្រូណាកាណាគេនិយាយថាតើយើងត្រូវរៀនសិល្បៈដូចម្ដេចគឺវាចេញពី responding creating ហើយយើងត្រូវប្រោតទៅលើធៀបមួយមួយរបស់វាអញ្ចឹងគឺវាវាតម្លៃសិស្សចេញពី respond គាត់គាត់ចេះ respond ដល់ប្រាប់បំណិនទាំងអស់នេះហើយ creating គាត់ចេះ create ដល់ប្រាប់បំណិនទាំងអស់នេះបាទអញ្ចឹងដូចខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតថាលោកគ្រូគូចាប់ផ្ដើមខ្លួនឯងណាដោយប្រឡែងដៃឲ្យសិស្សនឹងគាត់ញ៉ាំបាយខ្លួនឯងណាលោកគ្រូនឹងគឺចាំឲ្យគេ facilitator ចាំជួយគាត់ដើម្បីឲ្យយើងទាំងអស់គ្នានឹងឈានចេញពីការអនុវត្តគ្រូមជ្ឈមណ្ឌលទៅសិស្សមជ្ឈមណ្ឌលឬឈានចេញពីការបង្រៀន content ខ្លឹមសារឲ្យទៅឲ្យគេរៀនបញ្ញត្តិឬក៏ចេញពីការបង្រៀនដើម្បីសិស្សប្រឡងជាប់ឲ្យសិស្សគាត់រៀនឲ្យគេ for their life ឲ្យគាត់រៀនដើម្បីគេជីវិតរបស់គាត់រីកចម្រើនបាទអញ្ចឹងខ្ញុំបាទបណ្ឌិតវង្សសមូនសូមអរគុណសូមជម្រាបលា